តើលោកយល់ព្រមដណ្ដឹងនារីម្នាក់ដែលនៅចំពោះមុខធ្វើជាប្រពន្ធដែរទេ?យោងតាមព្រះគម្ពីរបង្រៀននៅចំពោះមុខទេវតារៀបការជាមួយនាងជាគ្រួសារតែមួយលោកយល់ព្រមដែរទេ?ខ្ញុំព្រមអ្នកនាងតើអ្នកនាងយល់ព្រមដែរទេ?ខ្ញុំព្រមខ្ញុំមិនព្រមទេខ្ញុំប្រាប់ថាកែមែនដែរទេខ្ញុំប្តឹងពីនាងឯងលោកធ្វើពុតស្អីខ្ញុំដឹងអស់ហើយអញ្ចឹងគាត់ថាខ្ញុំប្តឹងដែរអីថ្មីថ្មីនេះនឹងថាទៅនឹងធ្វើការខ្ជិះខ្ជីដែរអត់ខ្ញុំប្រាប់ថាកែខូនដើម្បីក្រុមហ៊ុនល្អដែរហៃយ៉ាកុំលឹកដំកើងខ្លួនឯងពេកអីបានទេលោកជាមនុស្សប្រុសម្នាក់បានជួយលាក់ប្តឹងទៅវិញទុកជាកូនប្រុសដាំត្រង់ប្រាំហាត់អីទៅខ្ញុំលួចលាក់ឯងខោហើយអាឡូអាឡូអ៊ីសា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 គឺម្នាក់នេះគឺម្នាក់នេះរដ្ឋថ្ងៃធ្វើការលើចូលថៅប៉ៅរដ្ឋថ្ងៃធ្វើការងារពន្ធជាពេលថែម៉ោងបង្កើនថ្លៃថែម៉ោងគឺម្នាក់នេះមិនខុសនោះទេអ៊ីសាសាគឺនាងកាត់អីខ្ញុំឃ្លានណាស់ខ្ញុំចង់ញ៉ាំស៊ូស៊ីបានតាខ្ញុំមិនញ៉ាំហាងនេះទេខ្ញុំចង់ត្រឡប់ទៅញ៉ាំស៊ូស៊ីវិញបានបន្តិចដល់មុំរងនេះ忘了伤在这一个公平欢笑的天堂看着ไซเฟอร์ធ្វើឲ្យលោកផ្លេចឈឺចាប់Yo, ខ្ញុំកាន់លើខ្សែហើយសុំទៅផងនាងឲ្យឆាំតិចទៅខ្ញុំមើលនាងកន្លះថ្ងៃហើយស្ដាំអាយូនាងមិនស្រួលត្រង់ណាគាត់តែជាបញ្ហាកពេញប្រូស្តាតហើយមានបាត់ដៃបាត់ជើងតូចទេមានពេលយប់បាត់ជើងតូចញឹកញាប់អូអញ្ចឹងគូតែបញ្ហាក្រពេញប្រូស្តាតហើយមែនទេគូតែពិនិត្យមើលសិនចាបានអើគាត់ចង់និយាយថាត្រូវបញ្ញាពិនិត្យមើលឲ្យបានល្អវាប៉ះពាល់ដល់ជីវិតរស់នៅប្រចាំថ្ងៃរបស់ប្តីប្រពន្ធខ្លាំងហើយនឹងប្រាប់គាត់ទៅកុំឲ្យតក់កុហល់ពេកអាចជាបាល់បានទៅពិនិត្យមើលសិនទៅណាអើនេះហត់ហើយលោកគ្រូប៉ែតអេនៅខាងនោះមានរបស់លេងច្រើនណាស់មើលមើលនេះជាស្អីអានេះអត់បាក់ឈប់មើលទៅដោយកូនក្មេងអត់ទាំងនេះសុទ្ធតែជាល្បែងរបស់កូនក្មេងអាយុ3ឆ្នាំទេរបស់ក្មេងលីងទាំងនេះសុទ្ធតែជារបស់គួរចាស់បរំបង្កើនមនុស្សសេចក្តីតនាប្តីប្រពន្ធបង្កើនមនុស្សសេចក្តីតនារបស់ប្តីប្រពន្ធបកកោដហើយ Are you ready? Go ទទួលយកទៅអីមិនបានជាអញជាតចន់ខ្ញុំអេខាងស្ដាំបោកខ្ញុំបន្តិចហើយអញត
រូវស៊ីផ្សិតហើយអឯងស៊ីផ្សិតទៅទៅអាចប្រែជាធំបានស៊ីឥឡូវហើយស៊ីឥឡូវហើយមិនបានចាឯងល្ងងម្លេះឯងឆាប់ស៊ីទៅឯងមិនស៊ីឯងធំមិនបាននោះទេប្រែចង់ស៊ីហើយតាមិនបាននៅមិនប្រែធំអញ្ចឹងឯងស៊ីនៅត្រង់ណាឯងមិនអញ្ចឹងទេនាងញ៉ាំមួយម៉ាត់ទៅខ្ញុំមិនញ៉ាំផ្សិតនេះទេខ្ញុំចង់ញ៉ាំផ្សិតធំផ្សិតធំអ៊ីសាសាមិនបានជានាងនៅត្រង់នឹងទៀតហើយមិនតែទៀតតកែចាប់បាននឹងថែមកទៀតហើយអូអរគុណហើយហេសៀវប៉ាងជួយបង្ករឿងតើសៀវប៉ាងអត់បង្ករឿងទីថ្ងៃនេះនឹងថែមកថាកែខ្ញុំថែមកមិនបានទេថ្ងៃនេះខ្ញុំមិនសូវស្រួលខ្លួនមិនស្រួលខ្លួនណែក្រុមហ៊ុននឹងធ្វើឲ្យនឹងជាអាចជាទេជាពិតជាមែនជាល្អណាស់ខ្ញុំនឹងជាទៀតទេលោកគ្រូប៉ែតសួស្ដីខ្ញុំសុំសួរបន្តិចមើលជំងឺទឹកនោមផ្អែមនៅបន្ទប់មួយណាអូក្នុងអើក្នុងអាកិនបន្ទប់មួយណាក្នុងអើក្នុងនាងមានជំងឺហ៎ក្នុងបន្ទប់មួយនោះក្នុងបន្ទប់មួយនោះខ្ញុំដូចជាអ្នកលេងដែរហ៎មើលឲ្យច្បាស់ទៅចាប់នាងទៅទេពួកនាងធ្វើស្អីនឹងហ៎មានរូបរាងក្រាន់បែមិនក៏មិនធ្វើកិច្ចការមនុស្សទេខ្ញុំយ៉ាងម៉េចយ៉ាងម៉េចនេះដណ្ដើមមិត្តប្រុសរបស់ខ្ញុំនេះដឹងដែរអោះខ្ញុំមិនស្គាល់មិត្តប្រុសរបស់នាងទេមិនស្គាល់គេហ៎នាងគួរតែស្គាល់ខ្ញុំហ៎នាងគឺបងស្រីឆៃយ៉ាងហ៎បងស្រីហ៎នាងមិនស្គាល់ទេអញ្ចឹងខ្ញុំក៏មិនស្គាល់មិត្តប្រុសរបស់នាងដែរធ្វើពុតទេខ្ញុំពិតជាមិនស្គាល់មែនល្អនាងមិនទទួលស្គាល់សើសៀងឯងមិនណេះអូសំឡាញ់អូរលឿនពេកហើយគឺនាងដណ្ដើមកបោកបងហើយវាយបងទៀតអូមិនដឹងម៉ាស់លេងដែរកណ្ដាលថ្ងៃត្រង់សុំវិញកបោកក៏មិនបានល្អដែរអូសំឡាញ់អូនមិនដឹងទេនាងបកកែខ្លាំងណាស់បានកែណាចាត់ការខ្លួនឯងសួស្ដីនៅកន្លែងពូនាងមានម្ហូបពិសេសដែរទេមហោបពិសេសមានជីងឆឹងទូអ៊ីមហោបនេះប្រហែលជានៅហាងផ្សេងកំងមិនបានទេប៉ុន្តែមិនចង់ឲ្យអ្នកទាំងពីរកំងទេវាអាចនឹងច្រាស់អ្នកទាំងពីរញ៉ាំមិនអស់ញ៉ាំមិនអស់ខ្លាចស្អីទៅគឺខ្ញុំមានលុយក៏លុយទៅមិនចប់ទៅហើយទេឲ្យគេធ្វើមកសួស្ដីមហោបរបស់លោកមកដល់ហើយហួសៀនសានតកស្នៃពិតដូចឈាមអិនត្រីសំកាំងស្លាំងអូចាសមានថាកាយឈ្មោះប៉ុណ្ណឹងអាចបោកលុយខ្ញុំបានហើយលបងមិនបានជាលបងអន្តរសាបែបនេះមហោបពិសេសបំផុតរបស់ហាងយើងខ្ញុំគឺរៀបចានជាន់ទីប្រមាណ15អរគុណមិនបាច់គួរសមទេ
ធ្ងន់ខ្លាំងហ៎អឺរៀងធ្ងន់តែខ្ញុំជួយនាងអាអកុនរំខានហើយមិនបាច់គួរសំទេលោកគ្រូពេទ្យជឿប្រអប់ជឿឆាយទៅទៅហើយណាអាសួស្តីលោកគ្រូពេទ្យអអញ្ជើញអញ្ជើញអង្គុយលោកគ្រូពេទ្យអំបាញ់មិញនេះសុំតោះផងឈប់និយាយទៀតទៅការជួបគ្នាគឺជារឿងចៃដន្យជុំជុំជំងឺប្រវត្តិជំងឺឈឺមើលមើលអាណែណែមើលហើយគឺយល់ទាំងអស់ងាយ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 ណាស់ខោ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 ស្រាតខោទៅស្រាតខោឯងត្រង់នេះប្រកាសហើយនាងមិនស្រាតខោពួកយើងដំណើរការទៅមុខមិននឹងបានទៅនាងស្រាតខោហើយឡើងទៅលើក្រែចំទឹកគូតទៅគឺអស់អីហើយឆាប់ឡើងទៅកុំខ្ជះខ្ជិលពេលវេលាណាកាប់បានអេអ្នកនាងអ្នកនាងលេងខូចស្អីហ្នឹងអត់ទេសំមួយទៀតអត់ទេអត់ទេអ្នកគ្រូពេទ្យនៅក្នុងបន្ទប់នេះមានគេលេងខូចនេះឯងពួកយើងថារូបតែមកថារូបញញឹមញញឹមក្បាលឯងអីណ៎ណាថតឲ្យពួកយើងញញឹមក្បាលឯងហ្នឹងហើយនេះគឺជាមុខងារថារូបតបសម្លេងថ្មីបំផុតនេះមើលខ្លួនឯងទៅតបសម្លេងញញឹមពិតមែនហើយសប្បាយខ្លាំងណាស់ម៉ាម៉ាលាមរៀម5 1 2 3ញញឹមម្ដងទៀតម្ដងទៀតខ្ជុនតេង1 2 3ហេជាសប្បាយលេងមែនប៉ុកែទេត្រប់តែពួកនាងកំងបាញ់មិញយ៉ាងម៉េចដែរឆ្អែតអូនសំឡាញ់កំងច្រានហើយអូននឹងញ៉ាំទៀតអត់ចង់ក្អួតហើយអើពួកជើងទៅតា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 គាត់លុយអ្នកបំរើប្រាប់អ្នកទាំងពីរហើយថាកុំកំងមកហូបពិសេសរបស់ពួកយើងអីខ្ជិះខ្ជីញ៉ាំមិនអស់វាយ៉ាងម៉េចនាងខ្ចប់ឲ្យពួកជើងទៅមិនចប់ទៅហើយទេវីរុចហើយបីតែបន្តិចគឺក្រោកហើយបានហើយស្អាតខ្លាំងហើយតិនតិនតិន11ប្រូម៉ូដែលថ្មីបំផុតទូរស័ព្ទថ្មីក្រែងឯងប្រាប់ថាទិញតាមអនឡាញឆ្កួតទេអ្នកបងមួយឆ្នាំចុះតម្លៃតែម្ដងថ្ងៃក្រោយត្រូវហៅខ្ញុំថាអ្នកទិញអនឡាញដល់ពូកែអេម៉ាម៉ាមនុស្សពូកែឯង10000ណាយ៉ាងម៉េចទូរស័ព្ទរបស់ឯងនេះតម្លៃទាបបំផុតគឺ1849ហើយ11ប្រូបានឡើងដល់ទៅ3096ហើយសរុបទៅឯងខាតអស់1247យន់ឯងនិយាយបានថាឯងត្រូវអ្នកលក់អស់នោះក៏ហក់ហើយថ្ងៃក្រោយឯងត្រូវតែប្រយ័ត្នបន្តិចប្រើភេកហួយហួយកំងទិញវិញមនុស្សពូកែទិញអនឡាញរបស់ខ្ញុំលោកក្រាញ់បាខ្ញុំទាំងខាតទៀតឯងកាត់ដៃមួយចំហៀងរបស់ខ្ញុំទៅលោកគ្រូខ្ញុំមានសំណួរមួយស្នេហាគឺជាអ្វីនិយាយមិនបានលោកគ្រូការប៉ិនស្នេហាគឺជាអ្វីនិយាយមិនបាននិយាយបិទបាត់ឲ្យតែនិយាយគឺខុសលោកគ្រូខ្ញុំសួរជាលើកទី99ហើយលោកគ្រូប្រាប់ខ្ញុំមកការប៉ិនស្នេហាគឺជាអ្វី
บ้านเคยไอ้สบอตรองแบบนี้อันจังครูนี่ยิ่งมามัดปีจ่อครูนี่ยิ่งไอ้กอดตุ๊กพองแช่แช่สนายฮา爱是一道光，如此美妙。指引我们想象的未来，落里北极光，传说的语言，原来就是恋人的眼光。橙黄绿蓝，五彩的 aurora。哎，是不是耍流氓啊？干啥还要你啊？来来来，他屁股太翘了，挂带挂的那个屁股。折磨着我，你正在伤害着我，到明天你又会说我如何。双子的分裂性格摧毁了我的三个情绪。好的，这里的声音摇滚很好听。对对对，我觉得爱是一道光，如此美妙，指引我们想要的未来，总是一片极光。爱是一道光，还是一道光。我遇到的几片白光，我会是其中哪个？迷失在茫茫人海。看着我，你说也说你跟谁了你？怎么了？我怎么了？瞧我哪是算女人啊？不是，你怎么当面对质啊？不是，我真不认识你。